ការញញឹមមិនមែនសុទ្ធតែសំដែងពីការសប្បាយនោះឡើយសំខាន់គឺភាពរឹងមាំនៃចិត្តនិយាយថាញញឹមដោយអាស្រ័យភាពរឹងប៉ឹងនៃកម្លាំងបេះដូងក៏បានដែរបេះដូងគឺជាសសម្ភារៈបថាវីដែលគ្មានឆ្អឹងតែត្រូវរឹងប៉ឹងចំពោះឧបសគ្គយកឧបសគ្គជាឧបករណ៍សម្រាប់ហាត់កម្លាំងបេះដូងពោលគឺកម្លាំងនៃចិត្តនឹងឯងមិនមានអ្នកណាសុទ្ធតែត្រូវចិត្តអ្នកណាគ្រប់រឿងទៅនោះឡើយដូច្នេះត្រូវចេះគោរពស្រឡាញ់គ្នារាប់អានគ្នាក្នុងរឿងល្អឲ្យអភ័យក្នុងរឿងដែលខ្វះខាតយើងតែងមើលទៅអ្នកដទៃចែកជា3ផ្នែកគឺផ្នែកទី1មើលទៅចំរឿងដែលពេញចិត្តផ្នែកទី2ប៉ះចំរឿងដែលទាស់ចិត្តនិងផ្នែកទី3មើលទៅក៏ប្រងើយប្រងើយទាំង3ផ្នែកនេះសោយអារម្មណ៍តាមអធ្យាស្រ័យចំណុចអប់រំគឺពិចារណាមើលខ្លួនឯងឲ្យដល់បរមត្ថកាលបើបានស្គាល់បានយល់អំពីខ្លួនឯងហើយទើបបានស្គាល់អ្នកដទៃយល់ដឹងទាំងបរមត្ថទាំងបញ្ញត្តិអ្នកដែលអប់រំចិត្តមេត្តាមិនមើលអ្នកណាជាសត្រូវកិច្ចទុកមិនផុតពេលឥឡូវត្រូវនៅជាមួយដោយបញ្ញាបើដេញមិនទៅត្រូវឈមមុខរូបកាយកប់ទុកសម្បុករោគកំណត់ដឹងថាសង្ខារលោកបញ្ញាបរិភោគអមតៈរស់ពុទ្ធានុសតិប្រៀបដូចការអរតនីព្រះសម្មាសម្ពុទ្ធយាងចូលគេហដ្ឋានរបស់យើងដូច្នោះឯងកាយចិត្តប្រៀបដូចគេហដ្ឋានសតិជាអ្នកអរតនីដូច្នេះផ្ទះក្បីស្អាតល្អដោយសិលមាននៅហេរិនិងអោតបៈខ្សែភាពយន្តមានអ្នកសម្ដែងនៅក្នុងសាច់រឿងអាចពោលថាអ្នកមើលចាញ់បោកគេក៏បានដែរជាទូទៅនៅក្នុងជីវិតគឺចាញ់បោកចិត្តខ្លួនឯងព្រោះអារម្មណ៍បរមត្ថប្រៀបដូចតួអង្គអ្នកសម្ដែងកម្មចាស់ដូចអ្នកនិពន្ធសាច់រឿងសញ្ញាដូចជាអ្នកថតរូបចិត្តគិតនឹងឯងជាអ្នកកាត់តរូបភាពធ្វើដូចអ្នកសម្ដែងចេះហោះនិងមានរិទ្ធផ្សេងៗ